គ្រូនេះខ្ញុំតំណាងក្រុមទី9ដែលនឹងឡើងមកបកស្រាយនៅមេរៀនទី2ការនិយាយបាយហើយចំណុចគឺដែលខ្ញុំលើកមកអស្រាយនេះគឺ2.1វិធីច្រកដូចម្ដេចទៅដែលហៅថាវិធីច្រកនិយមន័យវិធីច្រកគឺជាវិធីប្រើសម្រាប់នៃក្បាយអង្គធាតុរងពីអង្គធាតុរាវអញ្ចឹងកាលហ្នឹងដែរខ្ញុំមកធ្វើពិសោធន៍អំពីវិធីច្រកដែលយើងមានដូចជាកែវបេសែចំនួន1គឺក្នុងកែវបេសែនោះមានខ្សាច់ហើយគឺយើងមានស្រាប់ព្រាជីឡាវក្រដាសច្រោះចំនួន2យើងចង់ដាក់មួយក៏បានដែរស្រេចតែចិត្តតែទាំងអស់គ្នាទេហើយនឹងមានកែវអែកឡែហើយនឹងទឹកហើយជាដំបូងគឺយើងត្រូវចាក់សាច់ចូលនៅក្នុងកែវបេសែសិនតែកុំចាក់បរិមាណវាច្រើនពេកដាក់មកល្មមមកហើយយើងចាក់ទឹកទៅយើងចាក់ទឹកចំនួន100 150មីលីលីត្រអញ្ចឹងយើងកូរវាយើងកូរវាហើយអឺយើងចាក់ល្បាយនឹងឲ្យឆ្លងកាត់ជីឡាវដើម្បីហូរចូលទៅក្នុងកែវអែកឡាយតែយើងចាក់ក្នុងក្នុងបើយើងចាក់ខ្លាំងខ្លាំងពេកវាធ្វើឲ្យអាហ្នឹងទឹកកពុះទឹកល្បាយហ្នឹងធ្លាក់ទៅចូលក្នុងកែវហ្នឹងតែវាអត់ឃើញទឹកទឹកសឹកធម្មតាទេមកដាក់កាក់ដែរយើងចាក់ក្នុងក្នុងឥឡូវយើងមកមើលចូលដងបើយើងដាក់ខ្សាច់ចូលទៅដល់វាឆ្លងខ្សាច់នឹងអាចហូរចុះទៅក្រោមមកឥឡូវយើងចាំមើលវាបន្តិចទៀតទៅហើយយើងសង្កេតឃើញថាទឹកទឹកល្បាយល្បាយខ្សាច់ជាមួយទឹកហ្នឹងក៏ខ្វក់អត់តែពេលយើងចាក់ចូលទៅវាខ្លាចទៅជាអង្គធាតុរាវម្ដងតិចម្ដងតិចហើយយើងក៏មើលវាទៅនៅលើនេះតិចទៀតបើវាហូរទឹកអស់នឹងវានៅសល់កាក់សំណល់វាគឺ2 3 2 3នាទីឯងគឺយើងបានទឹកថ្លាទឹកកខ្វក់នេះបំលែងបានទៅជាទឹកថ្លាហើយនៅលើក្រដាសច្រោះនេះគឺយកមកលើមក មកលើមក